បងប្អូនជារួមជាតិជាទីគោរពនិងជាទីរាប់អានសប្តាហ៍នេះមានប្រជាជនមួយចំនួនធំមិនទាន់ចូលដឹងពីសុវត្ថិភាពនៃការទុកដាក់និងប្រើប្រាស់អ៊ូស្មាន LPG ឬហៅថាហ្គាសដែលជាហេតុបង្កឲ្យផ្ទុះឆេះជាបន្តបន្ទាប់ដូច្នេះដើម្បីកាត់បន្ថយហានិភ័យដែលអាចកើតមានឡើងជាយថាហេតុខ្ញុំសូមជម្រាបជូនពីវិធីទុកដាក់និងការប្រើប្រាស់អ៊ូស្មាន LPG ប្រកបដោយសុវត្ថិភាពដូចតទៅចំពោះអ្នកប្រើប្រាស់កំប៉ុងហ្គាកំប៉ុងដែលយកមកប្រើប្រាស់ត្រូវតែជាកំប៉ុងថ្មីមិនច្រេះស៊ីឬកំពិតកំប៉ុងកាសត្រូវទុកដាក់ឲ្យផុតពីដៃក្មេងឲ្យឆ្ងាយពីចង្ក្រានដែលកំពុងប្រើនិងកុំឲ្យត្រូវកម្ដៅថ្ងៃចង្ក្រានហ្គាត្រូវដាក់ប្រើនៅកន្លែងដែលមានខ្យល់ចេញចូលនិងនៅឆ្ងាយពីវត្ថុងាយឆេះនៅពេលឈប់ចម្អិនអាហារ ត្រូវមូលបិទចង្ក្រានដោះគន្លឹះខ្ចប់កំប៉ុងរួចដកយកកំប៉ុងហ្គាសចេញពីចង្ក្រានបិទគម្របកំប៉ុងហ្គាសវិញចំពោះហ្គាសដែលនៅសល់ក្នុងកំប៉ុងត្រូវប្រើឲ្យអស់មុននឹងបោះកំប៉ុងនោះចោលឆ្នាំងឬខ្ទះមិនត្រូវមានទំហំធំជាងចង្ក្រានពេកទេព្រោះអាចនាំឲ្យមានគ្រោះថ្នាក់មិនត្រូវប្រើកំប៉ុងឬចង្ក្រានហ្គាសនោះទេ ប្រសិនបើសង្ស័យថាកំប៉ុងមានលេចហ្គាសឬចង្ក្រានខូចចំពោះអ្នកប្រើប្រាស់ធុងហ្គាសធុងហ្គាសដែលយកមកប្រើមិនត្រូវមានស្នាមដាច់រលាន់ច្រេះខ្លាំងខូចទ្រង់ទ្រាយនិងមិនត្រូវហួសអាយុកាលកំណត់ប្រើប្រាស់ឡើយត្រូវត្រួតពិនិត្យការលេចធ្លាយហ្គាសជាប្រចាំដោយយកទឹកសាប៊ូបាញ់បន្តក់លើឧបករណ៍ស្វ័យផ្ដាច់ចរន្តហ្គាសវ៉ានទុយោ មុខដំណរទយោដើម្បីធានាថាមិនមានលេចធ្លាយករណីមានលេចធ្លាយហ្គាសមិនទាន់មានអណ្ដាតភ្លើងទី1មិនត្រូវចំអិនអាហាររួចមូលវ៉ានធុងហ្គាសបិណ្ឌទី2បើកទ្វារបង្អួចឲ្យខ្យល់ចេញចូលទី3កុំឲ្យមានប្រភពបញ្ឆេះដូចជាកេះដីកេះជក់បារីប្រើទូរស័ព្ទដៃនិងមិនត្រូវប្រើឧបករណ៍អគ្គិសនីគ្រប់ប្រភេទរួចប្រញាប់ទំនាក់ទំនងជាមួយអ្នកផ្គត់ផ្គង់ហ្គាស ឬអ្នកបច្ចេកទេសមកពីនិនក្នុងករណីលេចធ្លាយហ្គាសពេលមានអណ្ដាតភ្លើងនៅចំណុចលេចធ្លាយហើយអ្នកគិតថាអាចគ្រប់គ្រងបានទី1ត្រូវបញ្ឈប់ការដាំស្លជាបន្ទាន់ទី2មូលបិទវ៉ានធុងហ្គាសទី3ប្រើបំពង់ពន្លត់អគ្គិភ័យឬទឹកសាប៊ូឬក្រណាត់សើមដើម្បីពន្លត់ភ្លើងប្រសិនបើភ្លើងឆេះមិននៅក្បែរធុងហ្គាសហើយអាចគ្រប់គ្រងបាន ត្រូវមូលបិទវ៉ានធុងហ្គាសនិងផ្ដាច់ទុយោតបជាប់ធុងហ្គាសរួចយកធុងហ្គាសនោះចេញមកក្រៅផ្ទះដាក់នៅទីវាលមានសុវត្ថិភាពរួចទំនាក់ទំនងជាមួយអ្នកផ្គត់ផ្គង់ឬអង្គភាពពន្លត់អគ្គិភ័យប្រសិនបើភ្លើងឆេះនៅក្បែរធុងហ្គាសហើយមិនអាចគ្រប់គ្រងបាននោះត្រូវប្រញាប់ជំនួសមនុស្សចេញពីផ្ទះហើយទំនាក់ទំនងជាមួយអង្គភាពពន្លត់អគ្គិភ័យជាបន្ទាន់ផលិតដោយ អគ្គនាយកដ្ឋានប្រេងកាននៃក្រសួងរ៉ែនិងថាមពលគាំទ្រដោយវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីខាងកើត